ព្រៃមិនជាទីមេត្រីមិនមេ່ນលុំលុំទេចំបៃខ្មៅរៀបចំតបតែងតាំងរូបថោនមេអ ுக រតជនយ៉ាងស្រស់ស្អាតហើយប្រាប់ថាពិធីបន់7ថ្ងៃធ្វើនៅវត្តដោយនិមន្តព្រះសង្ឃចំនួន5អង្គដោយឃើញថាអត់មានគ្រូសាសសច្ញាតបងប្អូនយុកធៀតមេអ ுக រតជនអឹមសវណ្ណរិទ្ធទៅធ្វើបន់នោះ កាលពីព្រឹកថ្ងៃទី4ខែមីនាឆ្នាំ2021ចំបីខ្មៅបានទៅកូនដាក់ធានដើម្បីយកទៅធ្វើបន់7ថ្ងៃជាមួយនឹងក្តីសង្ឃឹមថាអ្នកធ្លាប់ជលកែវជាមួយរូបគេនិងមកចូលរួមជួនដំណើរលើកចុងក្រោយកាលមិនមានគ្រូសាសអាសញ្ញាតមកទូលធានយកទៅធ្វើបន់នេះ បងឲ្យមហាជនជាច្រើនក៏សំដែងក្តីអាណិតអាសូរចំពោះបុគ្គលម្នាក់នេះផងដែរបានស្លាប់ហើយសំបីតែធាត់ក៏គ្មានអ្នកអើពើពនតัยអ្វីដែលយើងចាប់អារម្មណ៍នោះត្រង់ចំបៃខ្មៅបានប្រកាសនៅលើទំព័រ Facebook របស់ខ្លួនយ៉ាងដូចនេះថានឹងចាញ់ mong ធ្វើបន់7ថ្ងៃឲ្យមេអរគុណអត់សាច់ញាតិរូបនេះ ក្រឡីមកនៅល្ងាចថ្ងៃទី5ខែមិនិលឆ្នាំ2021នេះចំបៃខ្មៅបានជូនដំណឹងជាថ្មីម្ដងទៀតជាមួយនឹងការរៀបចំតបតែងតាំងរូបថតមេអ ுக ្រិតទៅជនយ៉ាងស្រស់ស្អាតអមដោយសាបែបនេះថាបុន7ថ្ងៃគាត់នឹងប្រារម្យនៅថ្ងៃសៅរ៍8ជិតថ្ងៃសិលខែផលគុណឆ្នាំជូនតោស័កពុទ្ធស័កក្រៃ2564ត្រូវនឹងថ្ងៃទី6 ខែមិនិនាឆ្នាំ2021នៅវត្តទឹកថ្លារាជធានីភ្នំពេញដោយនិមន្តព្រះសង្ឃបាំងស្គ ol ចំនួន5ព្រះអង្គកិច្ចធ្វើតាមកុលងព្រះពុទ្ធសាសនាក្រ ாய் ពិខាញ់បែបនេះមហាជនមួយចំនួនក៏បានសហសើដល់ទឹកចាត់របស់ចម្បៃខ្មៅទូបីជាគ្មានប្រាក់គ្មានថុនធានដូចគេមិនប៉ុន្តែមានទឹកចិនជួយដល់អ ுக រតជនម្នាក់នេះជាលើកចុងក្រោយ ជាមិនមែនលុំលុំទេដាក់ចិត្តថាធ្វើបន់ហើយគឺធ្វើឲ្យដល់ត្រូវតែម្ដងចំបៃខ្មៅបានរៀបចំតុបតែងសុំតាំងរូបថតដើម្បីរៀបចំពិធីធ្វើបន់7ថ្ងៃជូនដល់មីអ ுக រតជនអឹមសវណ្ណរិទ្ធដែលគ្មានសាច់ញាតអើពើនេះក៏ជាតង្វើមួយដែលគួរឲ្យសរសើរដល់គាត់ផងដែរការធ្វើបន់យើងមិនប្រកាន់ថាមនុស្សល្អឬអាក្រក់នោះទេ ហើយនេះក៏ជាលើកចុងក្រោយដែលយើងអាចជួយគាត់បានទឹកចិត្តមួយនេះរបស់ចំបៃខ្មៅគឺពិតជាមិនសរសើរមិនបានមែនហើយចំពុះពិធីបុណ្យ7ថ្ងៃរបស់មេអ ுக រតជនអឹមសវណ្ណរិទ្ធនេះផងដែរគឺធ្វើឡើងនៅថ្ងៃទី6ខែមីនាឆ្នាំ2021ខាងមុខនេះហើយដោយចំបៃខ្មៅបាននិមន្តព្រះសង្ឃចំនួន5អង្គធ្វើពិធីបាំងស្កូលឧទ្ទិសកុសល ជੁੰដល់អឹមសវណ្ណរិនទោះបីជាគ្មានសច្ញានក៏ចំប៉ៃខ្មៅអាចធ្វើបនអតុសកសលឲ្យប្រលឹងរបស់គេបានស្ងប់ទៅចាប់ជាតិហើយកុំឲ្យកើតជាតិក្រោយសាងអង្គើអក្រក់បែបនេះទៀតចាហើយតេកតងនឹងពលរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពលរមីមួយទៀតដែលតេកតងទៅនឹង្វែនភញាក់ផ្អល់ នៅសុកសុកស្រាប់តែប្រពន្ធលោកសវរធិបងប្អូនសាមួយនេះតើកាន់ស្วามីរបស់ខ្លួនជឿជាក់ថាប្រិមមមហាជនជាច្រើនប្រកាសជាបានស្គាល់ជឿជាក់មិនខានគឺលោកសវរធិដែលជាចាងវ៉ាងកាសែត TVSB ជាក់ស្ដែងនៅថ្ងៃទី3ខែមិនិនាឆ្នាំ2021នេះមហាជនជាច្រើនបានសម្ដែងការភញផ្អើលជាខ្លាំងបន្តពីឃើញអ្នកនាងមេសុជាតា ដែលគេស្គាល់ថាគឺជាប្រពន្ធរបស់លោកសវារធិបានបង្ហោះសារមួយទៅកាន់ប្តីរបស់ខ្លួនដោយសារនេះហាក់បង្ហាញឲ្យឃើញថាពួកគាត់ទាំងពីរនេះមានបញ្ហារវាងរគជាមួយគ្នាដោយក្នុងនោះនាងសសីប្រាប់ឲ្យដឹងថាអ្នកឯងមកដោះស្រាយជាមួយខ្ញុំឲ្យស្រួលបួលឬចង់មិនខ្ញុំលែងទ្រាំជាមួយមនុស្សដូចលោកទៀតហើយសវារធិនៅក្នុងនោះផងដែរមាន fan fan ជាច្រើនបានចូល comment ប្រងពិតថាមិនបានគាត់ទៅជាមនុស្សបែបហ្នឹង ស្រឡាញ់ប្រពន្ធកូនណាស់ដល់ឥឡូវបាយជាទៅជាអញ្ចឹងខ្ញុំអត់យល់ទេអ្នកខ្លះក៏និយាយថាខ្ញុំកាលពីមុនចូលចិត្តតែក្រោយមកមានរឿងច្រើនណាស់ធ្វើឲ្យខ្ញុំមិនសូវពេញចិត្តនឹងទង្វើរបស់គាត់តាំងពីបងនៅត្រូវគ្នាជាមួយគាត់មកឡើយដល់ឥឡូវក៏ធ្វើទង្វើមិនទទួលខុសត្រូវចង់ដោះដ ਾਈ លើបងចឹងទៀតរិតតែមិនចូលចិត្តថែមទៀតសុំទោសដែលនិយាយលឺលោះហើយក៏នៅមានការបញ្ចៃមតិជាច្រើនទៀត ឆ្ងល់អំពីលោកសវណ្ណរិទ្ធីហេតុអ្វីធ្វើបែបនេះដាក់ភេរយាចាមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីបានឃើញសារភេរយាលោកសវណ្ណរិទ្ធីបង្ហោះបែបនេះដែលបង្ហាញឲ្យឃើញថាជីវិតគ្រូសាររបស់គាត់ហាក់បីដូចជារកានរគោះជាខ្លាំងដល់ថ្នាក់និយាយថាខ្ញុំលែងទ្រាំជាមួយមនុស្សដូចលោកទៀតហើយលោកសវណ្ណរិទ្ធីជាការពិតណាស់តាំងពីលោកសវណ្ណរិទ្ធីចេញពីការខំខៀងយើងមិនដាល់ឃើញគាត់ បានដើរភរយាឬក៏កូនកូនស្និទ្ធស្នាលដូចពីមុនឡើយມັນដឹងថានៅក្នុងក្រុមគ្រួសាររបស់គាត់មានបញ្ហាអ្វីនឹងគ្នានោះទេតែពេលនេះភរយាលោកក៏បានបង្ហោះឲ្យលងដោះស្រាយជាមួយនឹងនាងជាដាច់ខានចាយើងមានតែរងចាំមើលទាំងអស់គ្នាថាចុងក្រោយបែបណាចាតេតតងក្នុងវីដេអូនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តធានសូមអរគុណសូមគោរពលា